ok số đây nè đại miênបញ្ហាមុខកាត់មុនទាំងអស់គ្នាមកណាហ្នឹងហើយមកតាមដានក៏ដូចជាចូលមកស្ដាប់នៅការព្យាបាលមុខអ្នកដែលមានមុនកើតយូរឆ្នាំយូរខែលៀបអីក៏មិនបាត់ប្រើអីក៏មិនបាត់ណាឃើញផលិតផលតាមអនឡាញច្រើនជាទឹកកំងតែយកមកប្រើប្រាស់នៅតែមិនជាមិនបាត់អូខេឥឡូវយើងងាកមកមើលការព្យាបាលរបស់ហាងត្រីក្រហមវិញណាហ្នឹងហើយអញ្ចឹងបងប្អូនមើលអតិថិជនរបស់ហាងត្រីក្រហមមួយខ្ញុំនិយាយប្រាប់បងប្អូនតាមត្រង់មកសិតតែគាត់ដើរព្យាបាលគ្រប់កន្លែងអស់ហើយសិតតែគាត់ប្រើផលិតផលច្រើនមុខអស់ហើយតែនៅតែមិនបាត់តែនៅតែមិនជាណាហ្នឹងហើយអញ្ចឹងគាត់ក៏បានឃើញណាហ្នឹងហើយផេករបស់ហាងត្រីក្រហមផុសជារៀងរាល់ថ្ងៃហោះជារៀងរាល់ថ្ងៃឃើញអតិជនប្រើបាត់ពិតជារៀងរាល់ថ្ងៃអញ្ចឹងធ្វើឲ្យគាត់មានទំនុកចិត្តអញ្ចឹងហើយនេះគឺគាត់អញ្ជើញមកអញ្ចឹងបងប្អូនមើលទៅមុខនេះឃើញទេបាទមិនមែនធម្មតាទេបាទហ្នឹងហើយអញ្ចឹងយើងអត់ខ្វល់ថាគាត់នឹងមានបញ្ហារោគក្នុងឈាមឬក៏អត់អីទេសំខាន់ឲ្យតែគាត់អញ្ជើញមកដល់ទីនេះគឺដឹងតែជាអញ្ជើញមកដល់ទីនេះដឹងតែយើងព្យាបាលឲ្យគាត់ជា 100% តែម្ដងណាអត់ពិបាកហើយជាមួយនឹងផលិតផលរបស់យើងគឺយើងរៀបចំជាឈុតឲ្យគាត់ប្រើមួយឈុតជាមកណាអាស្រ័យលើគាត់ចង់ជ្រើសរើសថាគាត់ប្រើឈុតមួយណាទេណាហ្នឹងហើយអញ្ចឹងយើងនៅពិបាកប្រើផលិតផលបតោងសេរ៉ូមណាទៀតអាផលិតផលទិញម្ដង10រៀលម្ដង5រៀលណាអស់ហើយអត់ឃើញបាត់ទិញមួយឈុតទៀតអស់ហើយមិនឃើញបាត់ទិញមួយឈុតទៀតសួរថាទិញប៉ុន្មានដងទៀតបានជាណាអញ្ចឹងឥឡូវមកមើលហាងត្រីក្រហមវិញគឺយើងមានជាផលិតផលរៀបចំជាកញ្ចប់ឈុតឲ្យគាត់ប្រើប្រាស់តែម្ដងណាឲ្យគាត់ប្រើតាមគោលការណ៍របស់ហាងរបស់យើងហើយឲ្យតែគាត់ប្រើបានគឺជោគជ័យ 100% ហើយបើសិនជាគាត់ជាហើយហាងយើងនឹងតាមថែរក្សាគាត់មិនឲ្យថ្ងៃក្រោយគាត់កាត់មុនទៀតទេឲ្យតែគាត់មកព្យាបាលនៅហាងរបស់យើងណាហ្នឹងហើយអញ្ចឹងស្រួលណាបងប្អូនទាំងអស់គ្នាណាសុភាពនារីសុភាពបរោះហ្នឹងហើយសម័យនេះហើយអត់មានសម័យមុខកាត់មុនទៀតទេណាយើងមើលប្រទេសគេនេះសិតតែមុខសិតឡងណាហ្នឹងហើយអញ្ចឹងដល់យើងសុកចិត្តទុកមុខយើងឲ្យកើតមុនស៊ីខូងដោះសាច់លុយយើងបានរោបានរាប់ពាន់រាប់លានយើងមិនហ៊ានមកព្យាបាលទេសុកចិត្តទុកណាហ្នឹងហើយអញ្ចឹងហើយបានខ្ញុំនិយាយប្រាប់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាណាទោះអ្នកទាំងអស់គ្នាមានលុយច្រើនមានរបស់ល្អណារបស់និយមពេញខ្លួនយ៉ាងណាក៏ដោយតែបើមុខរបស់យើងណាហ្នឹងហើយខូចខូងចប់ខំពាក់អារបស់អស់ហ្នឹងក៏អត់មានតម្លៃដែរតែបើសិនជាយើងព្យាបាលមុខយើងឲ្យស្អាតណាហ្នឹងហើយព្យាបាលមុខយើងឲ្យស្អាតទៅណាមកណាក៏មានភាពតាក់ទាញដែរបងប្អូនព្រោះមុខសំខាន់ជាងគេបំផុតណាមុខសំខាន់ជាងគេបង្អស់អញ្ចឹងមុខគឺជាភាពមួយដែលតាក់ទាញមុនគេតែនិយាយរកគ្នាគឺគេងាកមើលមុខណាជាពិសេសអូនស្រីអីគឺមិនអាចឲ្យមុខមានមុនសំបីមកគ្រាប់បានទេត្រូវតែមុខរលោងស្អាតណាហ្នឹងហើយទៅប្រុសគេស្រឡាញ់ច្រើនចូលចិត្តច្រើនហ្នឹងហើយប្រយ័ត្នអាមុខស្រីនៅមានមុនទៀតអញ្ចឹងបានប្រាប់ថាអត់ពិបាកទេសម័យឥឡូវនេះគឺយើងមានណាសេវាកម្មព្យាបាលល្អសម្រាប់បងប្អូនមិនឲ្យបងប្អូនណាបារម្ភថាមិនដឹងទៅព្យាបាលទីណាណាមិនដឹងតែប្រើអីព្រោះឃើញផលិតផលច្រើនពេករងថ្ងៃហ្នឹងពេញថ្ងៃតែ Facebook នោះបើកមកឃើញតែអត់មានទំនុកចិត្តមិនដឹងថាត្រូវប្រើមួយណាមែនទេហ្នឹងហើយហើយអញ្ចឹងខាងហាងរបស់យើងគឺយើងមានការធានាច្បាស់លាស់ធានាត្រឹមត្រូវបណ្ដោយណាហ្នឹងហើយធានាជូនតែម្ដងណាបងប្អូនអរគ្នាអញ្ចឹងកុំពិបាកណាកុំភ័យបារម្ភហើយកុំខ្លាចបើចង់ព្យាបាលគឺតាក់ទងមកហើយយើងមានទាំង5សាខាតែម្ដងណាហ្នឹងហើយគឺយើងមានភ្នំពេញបាត់ដំបងប៉ោយប៉ែតសៀមរាបនិងកំពង់ចាមអញ្ចឹងល្អសម្រាប់បងប្អូនដែលចង់ព្យាបាលណាហ្នឹងហើយអញ្ចឹងមិនថាបងប្អូនកើតតិចឬច្រើនកើតប៉ុណ្ណាទេណាអញ្ជើញមកណាហ្នឹងហើយគេព្យាបាលគេជាអស់ហើយហ្នឹងហើយគេជាចង់មកជាហៀងប្រទេសហើយហ្នឹងហើយអញ្ចឹងនៅតែយើងឯងមកកើតមុនហ្នឹងហើយអញ្ចឹងកុំបង្អង់យូរទៀតបញ្ញាប់ព្យាបាលឡើងណាហ្នឹងហើយមើលដូចតែឥឡូវអញ្ចឹងណាហ្នឹងហើយសំបីតាដល់ពេលប្រជុំបិណ្ឌដល់វេនហ្នឹងនៅតែមិនតាន់បានសម្រាប់ដែរហាងយើងព្រោះមានភ្ញៀវច្រើនឥឡូវហ្នឹងគឺយើងដឹងហើយមានជាតិគីមីច្រើនអញ្ចឹងមានអ្នកកើតមុនច្រើនណាអញ្ចឹងយើងបញ្ញាប់មកព្យាបាលមកកុំទុកមុខឲ្យកាន់តែច្រើនកុំទុកមុខព្រោះអាមុនហ្នឹងតែខ្លាំងទុកយូរដោះសាច់ណាដោះសាច់យូរអាចទៅជាមហារិចទៅជាអីណាហៅមុខហៅមាត់យើងរបស់យើងអញ្ចឹងយើងកុំទុកវាអញ្ចឹងមកព្យាបាលរបស់អ្នកដែលកើតតិចមកព្យាបាលលះជាអ្នកដែលកើតខ្លាំងមកព្យាបាលរៀងយូរតិចយ៉ាងអ្វីដែលសំខាន់ដូចអ្នកដែលគាត់មកសម្អាតមុខនេះគឺយើងត្រូវការយកគ្រាប់មុនចាស់ចេញណាហ្នឹងហើយព្រោះមុខយើងកើតមុនហើយវាមានខ្ទុះមានគ្រាប់ហើយអញ្ចឹងយើងត្រូវការញិចវាចេញសិនញិចចេញរួចបានយើងចាប់ដើមប្រើប្រាស់ជាមួយនឹងផលិតផលធម្មជាតិរបស់ហាងត្រីក្រហមរបស់យើងណាជាផលិតផលធម្មជាតិសុទ្ធផលិតផលរបស់កូនខ្មែរសុទ្ធធានាជូនណាហ្នឹងហើយអត់មានជាតិគីមីទេហើយបាត់តែម្ដងហើយបាត់ហ្នឹងគឺបាត់គឺជាដាច់ណាគឺជាដាច់អញ្ចឹងបងប្អូនទាំងគ្នាគឺបញ្ញាប់ឡើងរុះរាន់ឡើងណាហ្នឹងហើយបើសិនជាបងប្អូនចង់ឲ្យមានទំនុកចិត្តណាហ្នឹងហើយសៀមរាបនៅម្ដុំណាបងអូខេអូនសៀមរាបគឺយើងនៅស្តុបកោះកេអូនមកពីព្រះអង្គជ័យព្រះអង្គចង់វិញអូនជិះម៉ូតូទៅគឺមកដល់ស្តុបកោះកេគឺមានខាងស្ដាំដៃគឺអូនកាច់អស់មានទៅខាងស្ដាំអូនទៅខាងឆ្វេងសុំទោសអូនគឺទៅខាងឆ្វេងអញ្ចឹងមកពីព្រះអង្គជ័យព្រះអង្គចង់ដល់ស្តុបកោះកេយើងឆ្លងស្ទឹងមកដល់ស្តុបកោះកេអញ្ចឹងអូនកាច់ខាងឆ្វេងអូនជិះត្រង់
អូនជីត្រង់រហូតដល់ផ្លូវបំបែកមួយអញ្ចឹងហាងបងអូនកលេចទៅឃើញប៉ាយគេដាក់ហាងត្រីក្រហមព្យាបាលមុខកាត់មុនប៉ុណ្ណាណៃនឹងហ្នឹងហើយណាត្រង់ងាកខាងឆ្វេងដៃហ្នឹងទៅឃើញហើយណាអូនជីពីស្តុបកោះគេត្រង់រហូតឲ្យចំកន្លែងផ្លូវបំបែកតាមរាប់តាមមាត់ស្ទឹងហ្នឹងហើយអញ្ចឹងទៅដល់ហ្នឹងអូនងាកខាងស្ដាំដៃមកឃើញហើយឃើញហាងបងផ្លាកនូក្រូហាងត្រីក្រហមប៉ុណ្ណាណៃណាហ្នឹងហើយនៅណាហ្នឹងហើយអូនពៅអូនហើយមានយើងមានច្រើនណាអូនណាមានហាងច្រើនមានបាត់ដំបងណាអូនមានបាត់ដំបងមានភ្នំពេញមានប៉ោយប៉ែតមានសៀមរាបមានកំពង់ចាមណាអូនអញ្ចឹងអូនចង់ទៅព្យាបាលកន្លែងណាក៏បានដែរអូនទៅចោះអូនកុំឲ្យពិបាកប្រើម្សៅផាត់ម្សៅអីច្រើនទេសម័យលើអត់ទេអូនត្រូវការសាច់មុខម៉ត់ត្រូវការស្បែកថ្ពាល់រលោងណាហ្នឹងហើយអញ្ចឹងអត់មានអស់ច្រើនទេអូនណាបើខ្លះណាអូនខ្លះគេត្រូវការចំណាយលុយអស់រាប់រយដុល្លារបើយើងអត់បាច់ទេអូនណាហ្នឹងហើយអត់បាច់ទេអូនទៅទទួលសេវាកម្មព្យាបាលមួយនេះអូននឹងដឹងសម្រាប់អូនពិតអូនមិនបាច់ប្របាក់ប្រើម្សៅក្រែមម្សៅអីច្រើនមិនដឹងស្អីដូរពេញហ្នឹងមួយខែប្រើនេះមិនត្រូវបោះចោលប្រើនឹងត្រូវបោះចោលណាហ្នឹងហើយឥឡូវអត់បាច់ទេយើងមកស្ដាប់អ្នកជំនាញមកព្យាបាលយើងវិញណាបានយើងបានស្អាតមើលដូចគាត់តែឃើញទេគាត់ថាគាត់កើតពីមុនដំបូងគឺកើតតិចដល់អញ្ចឹងគាត់កើតតិចគាត់ថាគាត់ថាចេះគាត់ថានឹកឃើញតែលៀបផលិតផលមុំជាគាត់និយាយអញ្ចឹងណានឹកឃើញតែលៀបផលិតផលតាមអនឡាញតាមអីហ្នឹងជាអញ្ចឹងណាអញ្ចឹងគាត់ទិញតែគាត់ទិញដូចយកលុយទៅចោលហើយកាន់តែធ្វើឲ្យគាត់កើតខ្លាំងលើដើមអូនឯងគិតមើលអញ្ចឹងអូនឯងមើលមុខខ្លាំងប៉ុណ្្នឹងហើយនៅតែបងជាបាជានៅតែហាងយើងជាបាជាអញ្ចឹងតម្រាំតែមុខអូនកើតមុនបន្តិចបន្តួចខ្លាចអីណានឹងខ្លាចអីនឹងជាបាអត់មាននៅកំពង់ធំទេអីអូខេអូនបើសិនជាអូនអត់ចង់មកហាងក៏អូនអាចកំងយកផលិតផលធម្មជាតិទៅប្រើនៅផ្ទះបានដែរព្រោះយើងមានគ្រប់ក្រុមសម្រាប់ព្យាបាលអូនណាមានគ្រប់ក្រុមທາງអូនព្យាបាលមិនហើយនៅក្នុងហ្នឹងសិតតអ្នកកើតមុនទាំងអស់សិតតអ្នកដែលគាត់មានបញ្ហាមុខនិយាយមួយម៉ាត់ទៅគឺមុខអាក្រក់ទាំងអស់ហ្នឹងហើយប៉ុន្តែឥឡូវគឺមានអ្នកស្អាតវិញហើយណាគឺយើងព្យាបាលគាត់ពីអាក្រក់មកស្អាតវិញឥឡូវហ្នឹងហើយព្រោះមុខគាត់សិតតែដូចខ្ញុំនិយាយចឹងគឺព្យាបាលច្រើនកន្លែងអត់ជាតែឥឡូវគឺជាអញ្ចឹងហាងរបស់យើងគឺពិតអ្នកប្រើប្រាស់បាត់ពិតណាឃើញក្នុង pack របស់យើងណាតាមមើលក្នុង pack របស់ខ្ញុំទៅហើយ pack របស់ខ្ញុំមិនមែនមានមួយ pack របស់ខ្ញុំច្រើនណាហ្នឹងហើយហាងរបស់ខ្ញុំក៏មានច្រើនកន្លែងដែរអញ្ចឹងយើងព្យាបាលមនុស្សគឺរាប់រយរាប់ពាន់អត់ខ្វល់ថាមុខម្នាក់ហ្នឹងមានរោគអីមានរោគថ្លើមរោគសរសៃរោគអីយើងអត់ខ្វល់ទេសំខាន់ឲ្យគាត់អញ្ជើញឲ្យមកដល់ហាងរបស់យើងដឹងតែបាត់ណាហ្នឹងហើយអញ្ចឹងឥឡូវគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនទាំងអស់គ្នាណាត្រូវការផលិតផលព្យាបាលបំបត្តិមុនឬក៏មកព្យាបាលទទួលនៅសេវាកម្មមួយណាមួយគឺតាក់ទងមក pack ផ្ទាល់ក៏បានឆាតមកក៏បានតាមលេខទូរស័ព្ទក៏បានណាបងប្អូនទាំងគ្នាដូចខ្ញុំបាននិយាយចឹងណាឃើញកើតមុន2 3គ្រាប់កុំគិតថាវាជារឿងធម្មតាអត់ធម្មតាសម្រាប់បងប្អូនទេប្រយ័ត្នទុកយូរទៅវាបង្កើតកូនបង្កើតចៅវានាំបងប្អូនកូនជាដូនជាចៅវាមករស់នៅក្នុងមុនបងប្អូនមុខបងប្អូនហ្នឹងចប់ឡូវពិបាកឡោះអញ្ចឹងបញ្ញាប់មកព្យាបាលណាបងប្អូនទាំងគ្នាបាទអញ្ចឹងវាតែប៉ុណ្្នឹងទេបាទសូមអរគុណហើយសូមជួយតាមដានមើលបន្តទៅមុខទៀតទៅណាហ្នឹងហើយឃើញហើយនេះឃើញមុខម្នាក់មិនមែនតិចសឹកខ្លាំងបាទហើយព្រឹកមិញគឺភ្ញៀវមកកណោណាហ្នឹងហើយទៅមកចិញ្ចោលរហូតព្រោះខ្ញុំចង់តាមកំចាត់មុនឲ្យអស់ពីស្រុកខ្មែរយើងតែម្ដងណាបងប្អូនទាំងគ្នាបាទអញ្ចឹងចូលរួមទាំងអស់គ្នាបាទសូមអរគុណបាទ Hey guys, welcome to my channel. Thank you so much for watching this video. Don't forget to subscribe and I'll see you very soon.